ជំរាបសួរណាមីងបាទអរគាត់ថាយកតកង់យកតកឯងទៅក៏យកតែ5រៀលឯងតោះមកអឺអត់ក៏មកមែនគាត់តែខ្វល់ពីយើងមែនអៀខ្វល់ពីខ្ញុំចឹងអីខ្ញុំឃើញខ្មុំខ្ញុំចង់ទិញខ្មុំអូខ្មុំខ្ញុំចង់ទិញខ្មុំខ្ញុំចង់ទិញខ្មុំហ៎ តែអុយម្ដាយទៅមកពីណាកូនហត់ណាកូនហេកុកម៉ាក់ចាប់ពុំប្រូ ភាពអានឹងសម្រាប់សុំសលេងអាសម្រាប់សុំសលេងណាយកកង់អ៊ីអៀខ្វល់ពីខ្ញុំនេះ អត់ខ្វល់សំខាន់អត់ខ្វល់អ៊ីមានតែប៉ុណ្្នឹងយកទៅយកទៅណមានគេថតពីក្រោយទៀតបាយអញល្បីតើ លោកពីណាមកណានេះ លោកពីពេលត្រឡប់មកហ្នឹង មួយថ្ងៃវិញណាមីងលក់បានបានទេ អើយ20000 10000ជាងកូនហើយឲ្យតែបានរួចស៊ីរួចចុកទៅ ទៅបានបន្លែមកពីណាបាទ បន្លែដាំខ្លួនឯង ដាំខ្លួនឯងហ្មង ចា ធម្មជាតិណានេះ ធម្មជាតិពិត ធម្មជាតិពិតពិត100%ណាមីងលក់មកមួយនេះហ្មង 1500 1500 ចា តម្លៃល្អ តម្លៃល្អចុ មកបាច់តែ1500ទេទេ500ណាមីងលក់ខ្ញុំប៉ាមកទាំងអស់ បានប៉ុណ្្នឹងកូនហើយ500ហ្នឹងមីងធ្លាក់ពងហើយធ្លាក់ធាក់តាំងពីពេលត្រឡប់មកដល់នឹកងាប់ ណាមីងហើយខ្ញុំមកទាំងអស់ យកលក់បានទេកូនហើយអាណិតម្ដាយកូន ចុះណាមីងចុះឲ្យម៉ាណាមីង 1500ម្ដង ហើយមកឥឡូវម្ដុំ1000ណាមីងម្ដុំ1000 អើយប្រព័ន្ធហ្នឹងជីពីពេកតែលាប់ម្ដងហ្នឹងអស់មានបានម៉ានទេកូនណាកូនអាណិតម្ដាយ មិន8000ម្ដុំ1000 18ដុំ ពើសម្លាញ់អញអើយស្អាតម៉ែចាំមកគេហៅអាយដលនោះ 18000ហើយទាំងអស់ឡើយ ឲ្យមីង20000ណាកូនម្លាញ់អាណិតម្ដាយ 20000ណាមីងណាមីងស្គាល់ឈ្មោះខ្ញុំអត់ ស្គាល់ទេកូនហ្នឹង ស្គាល់ទេ គាត់អត់មានទូរស័ព្ទប្រហែលអីស្គាល់ លឺឈ្មោះគេណាមីង អត់ស្គាល់ ខ្ញុំឈ្មោះតៅមីងស៊ឺ អីអឺខ្ញុំលឺល្បីតាតៅមីងស៊ឺហ្នឹង ហ្នឹង អូ ខ្ញុំដែរ ណាខ្ញុំលឺគេនិយាយតាតៅមីងស៊ឺលយណា ហ្នឹង OK ណាមីងសុំថា20000ណា ចា ខ្ញុំឲ្យណាមីង200,000 អីចុយអាចតែណាអស់មកទៅ ខ្ញុំឲ្យណាមីង200,000 អរគុណច្រើនទិញកបាន2 3ហ្មង ណាមីងមានអារម្មណ៍រំភើបទេណាមីង រំភើបរំភើបបានក2 3ទៅដាក់កហ្មង ណាមីងណាមីងស្ងួតហើយចង់តាមចិត្តខ្ញុំមក តាមប៉ឈ្មោះអូនឯងឲ្យប៉ុណ្ណាមីងយកប៉ុណ្ណា ហើយតាមចិត្តខ្ញុំមកឲ្យ20000វិញ 20000ទៅទៅកាធាឲ្យមីងប៉ុណ្ណាមីងដាក់ប៉ុណ្ណឹងឲ្យ ខ្ញុំនិយាយលេងមួយអ៊ីដែរខ្ញុំសុំជូននេះថែម100000ទៀតហ្មង30,000 30ម៉ឺនក៏30ទៅហ្នឹងកាធាអូនឯងឲ្យមីងបើតែប្រហែល30ម៉ឺនមីងចេញក2 3តែប៉ុណ្ណឹង នេះអាលើកទី1ឈៀលហ្មងណាមីងឈៀលហ្មង ចា ណាមីងសុះស្រាយហ្មង ចារំភើប ណាមីងសុំខ្ញុំសុំជូនណាមីង30,000 ចាអរគុណច្រើនចុងឲ្យក្មួយអាយុវែងទៅណាសុខភាពល្អណាស់មួយណា បាទណាមីងអរគុណច្រើនណាស់ ចា មកយកបន្លែបងមកគាត់ អេងអាយដហ្នឹងឯង ដៃដល់ឡើយមួយ អីទូទូមិនឆ្នាំងអោនោះទូទូអើយ បីបាទ អើអាយដនេះ ដល់សពីទៀតខ្ញុំមានកដោជូនណាមីងចាំផ្លែត ទៀនទៀនរបស់គេឲ្យប៉ុណ្ណាយកប៉ុណ្ណឹងទៅ ខ្ញុំសុំជូនណាមីងពីរ ចាអរគុណច្រើនអូនអាយុវែងយ៉ាងណាមកណាមានសុខភាពល្អណាស់មួយណា បាទ ចា នេះគឺជាកាហ្វេ ចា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 អរគុណអរ សង្ឃឹមថាចេញពីនេះទៅណាមីងឆាប់បានទេទេ ចាចាឡើងលើស្ពានអូនឡើងលើស្ពានអរគុណច្រើននោះណា បាទលោកច្រើនមីងមែនទេកាហ្វេម៉ាំងដូចុចនៅថ្ងៃនេះតផងដែរកាហ្វេម៉ាំងដូបានចងចៃរង្វាន់ម៉ូតូមួយគ្រឿងនៅឯខេត្តព្រៃវែងផ្ទាល់តែម្ដងដែលជារង្វាន់ម៉ូតូទី2ហើយកាហ្វេម៉ាំងដូគឺមានរង្វាន់ជាច្រើនរង្វាន់ម៉ូតូ100គ្រឿងនិងរង្វាន់រថយន្ត BYD មួយគ្រឿងរង្វាន់ទូរស័ព្ទជាច្រើនគ្រឿងទៀតនិងរង្វាន់ទឹកប្រាក់រាប់ពាន់រង្វាន់ដែលសរុបទឹកប្រាក់រហូតដល់1000លានរៀលអញ្ចឹងបងប្អូនកុំភ្លេចជួយគាំទ្រកាហ្វេម៉ាំងដូដែលជាផលិតផលពីប្រទេសម៉ាឡេស៊ីអញ្ចឹងពេលដែលបងប្អូនទិញកាហ្វេម៉ាំងដូទៅកុំភ្លេចថែកមើលរង្វាន់ផងអ្នកជារង្វាន់បន្ទាប់អាចជារូបអ្នកអើ